Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃពុធទី19ខែឧសភាឆ្នាំ2021ខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជ្រីវណ្ណរិទ្ធសូមជូនដំណឹងនៃព័ត៌មានសំខាន់នៅព្រឹកនេះប្រធានាធិបតីអាមេរិកលើកឡើងពីបទជប់បាញ់និងការស្លាប់របស់ជនស៊ីវិលជាមួយមេដឹកនាំអ៊ីស្រាអែលគណៈពលករថៃ2នាក់ត្រូវបានសម្លាប់ដោយគ្រាប់រ៉ាកែតរបស់ក្រុម Hamasសហរដ្ឋអាមេរិកបង្កើនការបរិច្ចាគអាសង្គមការជំងឺ19ឲ្យដល់80លានដុល្លារជួយដល់ប្រទេសនានាត្រឹមចុងខែមិថុនាសមាគមគ្រូពេទ្យក្នុងប្រទេសជប៉ុនអំពាវនាវឲ្យលុបចោលព្រឹត្តិការណ៍កីឡាអូឡាំពិកក្រុងតូក្យូដោយសារការកើនឡើងនៃជំងឺឆ្លង COVID-19 នោះនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជារៀបចំគ្រប់គ្រងករណីអុកញ៉ាក្រោយមានភាពអវិជ្ជមានមួយចំនួនក្រុមសង្គមស៊ីវិលរីគុណចំណាត់ការរបស់តុលាការនៅក្នុងសំណុំរឿងអុកញ៉ាហេងសៀគណៈមានការចាប់ខ្លួនសាកសួរនិងដោះលែងបុគ្គលពាក់ព័ន្ធឆាប់រហ័សអ្នកបើកកប៉ាល់រៀនពីរបៀបបញ្ជាការជាប់គាំងនៅក្នុងព្រៃជីកស៊ូវ៉ាសមេដឹកនាំសិទ្ធិមនុស្សសរសើរលោកប្រធាននាយកដ្ឋាន Biden ក្រោយការកាន់តំណែងបាន100ថ្ងៃនិងសូមឲ្យចាត់វិធានការការពារសិទ្ធិមនុស្សបន្ថែមទៀតលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកជ្រីវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណប្រធាននាយកដ្ឋានអាមេរិកលោក Joe Biden បានបង្ហាញពីការគាំទ្ររបស់លោកទៅលើបទឈប់បាញ់មួយរវាងក្រុម Hamas ដែលគ្រប់គ្រងដែនដី Gaza និងប្រទេសអ៊ីស្រាអែលនៅក្នុងអំឡុងការសន្ទនាតាមទូរស័ព្ទមួយជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូប៉ុន្តែលោក Biden មិនបានទាមទារឲ្យមានការបញ្ឈប់ជាបន្ទាន់នូវការប្រយុទ្ធគ្នាដែលចូលដល់ថ្ងៃទី8ហើយនៃការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលនិងការបាញ់ផ្លោងគ្រាប់រ៉ាកែតពីក្រុម Hamas ដែលរហូតមកដល់ពេលនេះបានសម្លាប់មនុស្សជាង200នាក់ដែលភាគច្រើនជាជនជាតិប៉ាឡេស្ទីននោះនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃអង្គារម្សិលមិញនេះការចេញផ្សាយរបស់សេតាវាមានការពីថ្ងៃច័ន្ទជុំវិញខ្លឹមសារដ៏ប្រយ័ត្នប្រយែងរបស់លោកប្រធានតំណាង Biden ស្ដីពីការហៅទូរស័ព្ទលើកទី2របស់លោកទៅកាន់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Netan Yahu ក្នុងរយៈពេល3ថ្ងៃកើតមានឡើងខណៈការប្រយុទ្ធគ្នាកំពុងបន្តនៅក្នុងពេលដែលរដ្ឋបាលរបស់លោក Biden កំពុងរងសម្ពាធឲ្យមានការឆ្លើយតបខ្លាំងជាងនេះបើទោះបីជាសហរដ្ឋអាមេរិកចង់បង្វែរការផ្ដោតគោលនយោបាយការប្រទេសរបស់ខ្លួនចេញពីចំនួនក្នុងមជ្ឈមបុព្វាយ៉ាងណាក្ដីសេចក្តីថ្លែងការណ៍របស់សេតាវិមានបានបន្តថាមានដឹកនាំសហរដ្ឋអាមេរិកបានលើកទឹកចិត្តដល់អ៊ីស្រាអែលឲ្យបង្កើនកិច្ចប្រឹងប្រែងដើម្បីធានាឲ្យមានការការពារដល់ជនស៊ីវិលស្លូតត្រង់ដោយឡែកទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ថាអ៊ីស្រាអែលបានបន្តបាញ់គ្រាប់បែកតាមអាកាសមកលើតំបន់កាហ្សាហើយក្រុម Hamas របស់ប៉ាឡេស្ទីនបានបន្តបាញ់គ្រាប់រ៉ុកកែតឆ្លងព្រំដែនទៅលើអ៊ីស្រាអែលនៅថ្ងៃអង្គារម្សិលមិញបន្ទាប់ពីមានការស្ងប់ស្ងាត់បន្តិចកាលពីយប់ថ្ងៃច័ន្ទនៅពេលដែលអង្គការសហប្រជាជាតិបានបញ្ជូនក្បួនរថយន្តព្រៃមួយចំនួនទៅកាន់តំបន់កាហ្សាដែលនៅទីនោះខ្លួនលើកឡើងថាមានមនុស្សប្រមាណ 52,000 នាក់កំពុងគ្មានទីជម្រកនោះទន្ទឹមនឹងនេះដែរមានពលករថៃ2នាក់ត្រូវបានសម្លាប់នឹងមនុស្សប្រមាណ7អ្នកផ្សេងទៀតត្រូវរងរបួសដោយសារគ្រាប់រ៉ុកកែតរបស់ក្រុម Hamas ដែលបានបាញ់ផ្លោងទៅលើកសិដ្ឋានមួយរបស់អ៊ីស្រាអែលដែលនៅជាប់នឹងព្រំដែនជាមួយតំបន់កាហ្សានោះនេះបើតាមការបញ្ជាក់របស់ប៉ូលីសជាមួយនឹងការប្រកាសថាសហរដ្ឋអាមេរិកកំពុងធ្វើសកម្មភាពបន្ថែមទៀតនៅក្នុងការជួយដល់ពិភពលោកដើម្បីទប់ទល់នឹងជំងឺរាតត្បាតឆ្លង COVID-19 នោះប្រធានាធិបតីអាមេរិកលោក Joe Biden បានបញ្ជាក់កាលពីថ្ងៃច័ន្ទថាសហរដ្ឋអាមេរិកនឹងបញ្ជូនវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន20លានដុល្លារបន្ថែមទៀតទៅកាន់ប្រទេសនានានៅត្រឹមដំណាច់ខែមិថុនាខាងមុខនេះនៅក្នុងសន្ទរកថាមួយពីសេតាវិមានលោក Biden បញ្ជាក់យ៉ាងដូចនេះថាយើងត្រូវជួយប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅជុំវិញពិភពលោកដើម្បីឲ្យយើងមានសុវត្ថិភាពនៅក្នុងសហរដ្ឋអាមេរិកហើយនេះជារឿងត្រឹមត្រូវដែលយើងអាចធ្វើបានដើម្បីជួយដល់មនុស្សនានានោះនេះជាលើកទី1ហើយដែលអាមេរិកនឹងផ្ដល់វ៉ាក់សាំងដែលខ្លួនប្រើក្នុងស្រុកទៅក្រៅប្រទេសស្របពេលដែលការផ្គត់ផ្គង់នៅក្នុងប្រទេសចាប់ផ្ដើមកើនឡើងហួសតម្រូវការនោះក្នុងនោះមានវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុនអសតអាមេរិក3គឺក្រុមហ៊ុន Pfizer
ក្រុមហ៊ុន Moderna និងក្រុមហ៊ុន Johnson & Johnson ចំនួន20លានដុល្លារដែលបន្ថែមពីលើគម្រោងវ៉ាក់សាំងចំនួន60លានដុល្លាររបស់ក្រុមហ៊ុនឱសថអង់គ្លេស AstraZeneca ដែលលោកប្រធានាធិបតីអាមេរិក Joe Biden មានគម្រោងរួចហើយដើម្បីផ្តល់ជូនដល់ប្រទេសផ្សេងៗនោះលោកប្រធានាធិបតីអាមេរិក Joe Biden បញ្ជាក់ថានេះមានន័យថាត្រឹមចុងខែមិថុនាសហរដ្ឋអាមេរិកនឹងបញ្ជូនវ៉ាក់សាំងសរុប80លានដុល្លារទៅកាន់ប្រទេសនានាដែលស្មើនឹង 13% នៃចំនួនវ៉ាក់សាំងសរុបដែលផលិតដោយសហរដ្ឋអាមេរិកនោះអ្នកនាំពាក្យសេដ្ឋវិមានអ្នកស្រី Jane Saki បានលើកឡើងកាលពីថ្ងៃច័ន្ទនៅក្នុងសនសុខកសែតប្រចាំថ្ងៃថាចំនួនវ៉ាក់សាំងដែលអាមេរិកនឹងផ្តល់ជូនទៅក្រៅប្រទេសនេះគឺជាចំនួនបរិច្ចាគដ៏ច្រើនបំផុតដែលមានចំនួន5ដងច្រើនជាងប្រទេសនានានៅក្នុងពេលកន្លងមកដោយនៅសរយៈពេលតិចជាង3ខែមុនពិធីបើកកម្មវិធីកីឡាអូឡាំពិកក្រុងតូក្យូនោះសមាគមគ្រូពេទ្យដ៏សំខាន់មួយនៅក្នុងប្រទេសជប៉ុនបានអំពាវនាវឲ្យលុបចោលនៅព្រឹត្តិការណ៍កីឡាអូឡាំពិកនេះដោយសារតែមានការហក់ឡើងជាគំហុកនៃការឆ្លងថ្មីថ្មីនៃជំងឺ COVID-19 នៅក្នុងប្រទេសជប៉ុនសមាគមគ្រូពេទ្យទីក្រុងតូក្យូបានបង្ហោះលិខិតជំហរមួយដល់នាយករដ្ឋមន្ត្រីជប៉ុនលោកយូស៊ីហ៊ីឌីស៊ូហ្គានៅថ្ងៃច័ន្ទដោយប្រមាណថាមន្ទីរពេទ្យនានាក្នុងទីក្រុងតូក្យូកំពុងមមាញឹកជាខ្លាំងជាមួយនឹងចំនួនអ្នកជំងឺដ៏ច្រើនហើយស្ទើរនឹងមិនអាចមានសមត្ថភាពក្នុងការទទួលអ្នកជំងឺបន្ថែមទៀតនោះទេសមាគមគ្រូពេទ្យនេះដែលតំណាងឲ្យវិជ្ជបណ្ឌិតប្រមាណ 6,000 នាក់នៅមន្ទីរពេទ្យជាច្រើននោះបានទទូចសុំឲ្យលោកនាយករដ្ឋមន្ត្រីជប៉ុនធ្វើការបញ្ចុះបញ្ចូលគណៈកម្មាធិការអូឡាំពិកអន្តរជាតិថាវាជាការលំបាកក្នុងការរៀបចំព្រឹត្តិការណ៍កីឡានេះដូចនេះកម្មវិធីនេះគួរត្រូវបានលុបចោលសិនការហក់ឡើងដល់គំហុកនៃការឆ្លងជំងឺ COVID-19 នៅពេលបច្ចុប្បន្ននៅក្នុងប្រទេសជប៉ុនបានជំរុញឲ្យអាជ្ញាធរជប៉ុនដាក់ទីក្រុងតូក្យូនិងតំបន់ខេត្តមួយចំនួនទៀតក្រោមការប្រកាសអាសន្នដែលការនេះបានធ្វើឲ្យមានការទាមទារការឡើងក្នុងស្ទាបមហាជនទូទៅឲ្យមានការលុបចោលកីឡាអូឡាំពិកដែលក្រុងនៅត្រូវបើកធ្វើនៅថ្ងៃទី23ខែកក្កដាខាងមុខនេះបន្ទាប់ពីត្រូវបានពន្យារពេលអស់រយៈពេល1ឆ្នាំកន្លងទៅដោយសារតែការរាតត្បាតនៃជំងឺ COVID-19 នោះនៅក្នុងការសុំមតិសាធារណជនមួយដែលត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទដោយកាសែត Asahi Shimbun បានបង្ហាញថាពលរដ្ឋជប៉ុនចំនួន 80% បានប្រឆាំងនឹងគម្រោងបើកព្រឹត្តិការណ៍កីឡាអូឡាំពិកនេះហើយមានពលរដ្ឋជប៉ុនចំនួន 43% ចង់ឲ្យលុបចោលព្រឹត្តិការណ៍កីឡានេះនិងចំនួន 40% ចង់ឲ្យពន្យារពេលម្ដងទៀតសិនមានពលរដ្ឋជប៉ុនចំនួនតែ 14% ប៉ុណ្ណោះចង់ឲ្យព្រឹត្តិការណ៍កីឡានេះប្រព្រឹត្តទៅតាមការគ្រោងទុកការផ្ទុះឡើងជាថ្មីនៃជំងឺ COVID-19 នៅក្នុងប្រទេសជប៉ុនបានធ្វើឲ្យសេដ្ឋកិច្ចរបស់ជប៉ុនធ្លាក់ចុះប្រមាណ 5.1% នៅក្នុងត្រីមាសទី1នៃឆ្នាំ2021នេះសហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មបន្ថែមទៀតដល់សមាជិកនិងបក្សពួករបស់របបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាពាក់ព័ន្ធនឹងទួនាទីរបស់គេក្នុងការប្រាអំពើហិង្សាទៅលើក្រុមអ្នកប្រឆាំងតវ៉ានិងរដ្ឋប្រហារយោធាចាប់តាំងពីថ្ងៃទី1ខែកុម្ភៈកន្លងមកការដាក់ទណ្ឌកម្មបន្ថែមទាំងនេះត្រូវបានធ្វើឡើងទៅលើសមាជិកក្រុមប្រឹក្សារដ្ឋបាលរដ្ឋសមាជិកគណៈរដ្ឋមន្ត្រីនិងកូនកូនពេញវ័យរបស់ក្រុមមន្ត្រីយោធាមួយចំនួននេះតាមការលើកឡើងរបស់ក្រសួងការបរទេសអាមេរិកនោះការដាក់ទណ្ឌកម្មថ្មីៗនេះត្រូវបានធ្វើឡើងក្រោមកិច្ចសហការជាមួយប្រទេសអង់គ្លេសនិងប្រទេសកាណាដាដែលនឹងដាក់វិធានការស្រដៀងគ្នាមួយចំនួនដល់បុគ្គលពាក់ព័ន្ធដែរដោយលោកប្រធានាធិបតី Biden បានបញ្ជាក់រួចហើយសហរដ្ឋអាមេរិកនឹងបន្តលើកកម្ពស់ឲ្យមានការទទួលខុសត្រូវចំពោះអំពើរដ្ឋប្រហារនោះនេះតាមការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះក៏បានលើកទឹកចិត្តផងដែរដល់ប្រទេសផ្សេងៗដទៃទៀតឲ្យដាក់ចេញនូវវិធានការប្រហារគ្នាមួយប្រឆាំងទៅលើរបបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលក្នុងនោះក៏រួមមានការហាមប្រាមផ្ដល់អាវុធការផ្អាកការលក់គ្រឿងសព្វាវុធយោធាក៏ដូចជាការលុបចោលនូវកិច្ចសហប្រតិបត្តិការជាមួយអង្គភាពយោធានានានៅក្នុងប្រទេសមីយ៉ាន់ម៉ាជាដើមនោះប្រធានាធិបតីអាមេរិកលោក Joe Biden បានផ្សព្វផ្សាយឯកសារពន្ធប្រាក់ចំណូលប្រចាំឆ្នាំរបស់លោកដែលជាការស្ដារឡើងវិញនូវទំនៀមទម្លាប់របស់ប្រធានាធិបតីអាមេរិកដែលមានរយៈពេលជាយូរមកហើយនោះឯកសារនេះបានបង្ហាញថាប្រាក់ចំណូលរបស់លោកប្រធានាធិបតីនិងភរិយារបស់លោកចំនួន 25.9% ត្រូវបានបង់ពន្ធជូនដល់រដ្ឋាភិបាលសហព័ន្ធនៅក្នុងឆ្នាំ2020អត្រាបង់ពន្ធប្រាក់ចំណូលជាមធ្យមសម្រាប់រដ្ឋាភិបាលសហព័ន្ធមានចំនួនជាង 14%លោកប្រធានាធិបតី Biden និងភរិយារបស់លោកអ្នកស្រី Jill ដែលជាគ្រូបង្រៀនមានប្រាក់ចំណូលរួមចំនួន $607,336 ក្នុងឆ្នាំ2020ខណៈលោកកំពុងប្រកួតប្រជែងយកតំណែងជាប្រធានាធិបតីអាមេរិកនោះប្រាក់ចំណូលនេះបានធ្លាក់ចុះពីចំនួន $985,223 ក្នុងឆ្នាំ2019ខណៈពេលនោះពួកគេរកប្រាក់ចំណូលភាគច្រើនបានពីការលក់សៀវភៅការឡើងថ្លែងសន្ទរកថានិងការងារនៅក្នុងសាកលវិទ្យាល័យ Pennsylvania និងមហាវិទ្យាល័យសហគមន៍ Virginia ភាគខាងជើងផងដែរ
លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកផ្សាយពីរដ្ឋធានី Washington កន្លងទៅមានរឿងរ៉ាវច្រើនកើតឡើងពាក់ព័ន្ធនឹងបុគ្គលដែលមានងារជាអុកញ៉ាក្នុងនោះមានការជួញដូរឈើការប្រើប្រាស់អំពើហិង្សាក្នុងគ្រួសារនឹងការជួញដូរគ្រឿងញៀនជាដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យបង្កើតក្រុមការងារមួយដើម្បីរៀបចំឯកសារច្បាប់នានានិងដើម្បីធានាតម្លៃនៃក្រមងារដែលប្រទានដោយព្រះមហាក្សត្រលោកលាស់លីបលីបរៀបការឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារមួយដើម្បីរៀបចំឯកសារនានាទាក់ទងនឹងក្រមងារអុកញ៉ាក្នុងគោលដៅធានាតម្លៃនៃក្រមងារដែលព្រះរាជប្រទានដោយព្រះមហាក្សត្រសម្រាប់បុគ្គលដែលបានចូលរួមចំណែកជួយដល់សង្គមជាតិការបង្កើតនេះធ្វើឡើងចំពេលដែលមានភាពអវិជ្ជមាននៃសកម្មភាពរបស់អង្គការមួយចំនួនពាក់ព័ន្ធនឹងការជួញដូរឈើគ្រឿងញៀនដីធ្លីការប្រាប្រាមពើហិង្សានិងការបៀតបៀនផ្លូវភេទជាដើមចុងក្រោយនេះអង្គការពីរនាក់មានជាប់ពាក់ព័ន្ធនឹងការចោទប្រកាន់បៀតបៀនផ្លូវភេទលើស្ត្រីគឺអង្គការហេងសៀនិងការវាយដំភរិយាគឺអង្គការដូចឆាយសេចក្តីសម្រេចចុះថ្ងៃទី9ខែមេសាឆ្នាំ2021ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែទើបត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទឲ្យដឹងថាការបង្កើតក្រុមការងារអន្តរក្រសួងនេះគឺដើម្បីសិក្សាស្រាវជ្រាវច្បាប់រៀបចំបាតបត់និងនីតិវិធីការគ្រប់គ្រងអុកញ៉ាការស្នើសុំផ្ដល់ក្រុមងារអុកញ៉ាអ្នកអុកញ៉ានិងការដកហូតក្រុមងារនេះលោកប៊ុនហ៊ុនរដ្ឋលេខាធិការក្រសួងមហាផ្ទៃដែលត្រូវបានតែងតាំងជាប្រធានក្រុមការងារអន្តរក្រសួងនេះបានប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកកំពុងតែរៀបចំក្រុមការងារមកពីក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីរៀបចំឯកសារទាំងនេះចាំបានតំណាងរបស់ក្រសួងមកខ្ញុំនឹងរៀបចំប្រជុំក្រុមការងារហ្នឹងដើម្បីដំណើរការស្រាវជ្រាវរៀបចំកិច្ចការហ្នឹងហើយជាបន្តបន្ទាប់គឺរៀបការជូនទៅសម្ដេចកលាហោមតាមសេចក្តីសម្រេចកំណត់ហើយនឹងសូមគូការរដ្ឋាភិបាលក្រោយពីមានកូកាសម្រាប់អីហើយយើងបានយើងដំណើរបន្តបន្តទៅតាមទេវធាណាលោកបន្តថាសេចក្តីសម្រាប់នេះគឺទើបតែទទួលបានក្រោយពីការបិទគប់រាជធានីភ្នំពេញដូច្នេះមិនទាន់មានការសម្រាប់ណាមួយនៅឡើយទេលោកបញ្ជាក់ថាការរៀបចំបទថាងគតិយុត្តនេះអាចនឹងធ្វើឡើងក្នុងពេលឆាប់ឆាប់ខាងមុខបើទោះត្រូវប្រជុំតាមប្រព័ន្ធអនឡាញក៏ដោយដែលតាមអនុក្រឹត្យថ្មីមួយចេញផ្សាយកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2017បុគ្គលដែលទទួលបានក្រមងារអុកញ៉ាកាលណាមានការចូលរួមក្នុងការអភិវឌ្ឍសង្គមដោយផ្ដល់ជាប្រាក់ឬសម្ភារៈដែលមានតម្លៃលើសពី $500,000កាលពីមុនបុគ្គលដែលបរិច្ចាគទុនធានជូនរដ្ឋលើសពី $100,000ឡើងទៅទើបទទួលបានក្រមងារដែលប្រទានដោយព្រះមហាក្សត្រតាមការស្នើសុំដោយនាយករដ្ឋមន្ត្រីនាយិកាប្រតិបត្តិនៃជាមដូសិទ្ធិមនុស្សកម្ពុជាលោកសេចក្ដីសុភាពថ្លែងប្រាប់ VOA ថាការផ្ដល់ក្រមងារនេះពិតជាសំខាន់ប៉ុន្តែមិនត្រូវផ្ដោតសំខាន់តែលើទ្រព្យធនតែមួយមុខនោះទេគឺផ្ដោតទៅលើសិលធម៌ផងចឹងសម្រាប់ខ្ញុំខ្ញុំនិយាយថាការផ្ដល់ក្រុមងារមានណាមួយបែបនេះគួរតែមើលឲ្យហួសពីស្ថានភាពទ្រព្យធនសំខាន់ផងគឺមើលទៅលើគុណធម៌ទៅលើសិលធម៌របស់បុគ្គលហ្នឹងហើយនឹងការចូលរួមចំណែករបស់បុគ្គលហ្នឹងនៅក្នុងសង្គមហើយគួរតែធ្វើការជំរះនៅមន្ទិលបើសិនជាមានការពាក់ព័ន្ធនឹងការបំពានសិទ្ធិមនុស្សឬក៏ការប្រព្រឹត្តអំពើទាំងឡាយណាដែលប៉ះពាល់ដល់សង្គមបរិស្ថានអីជាដើមនោះមន្ត្រីសិទ្ធិមនុស្សមួយរូបនេះបានសង្កត់ធ្ងន់យថាស្ថាប័នពាក់ព័ន្ធត្រូវតែធានាគោលការណ៍នីតិរដ្ឋដោយស្មារតីគ្នាចំពោះមុខច្បាប់មិនថាងារជាអាយអាដាមអុកញ៉ាឬប្រជាជនទូទៅនោះទេលោកស្រីចក្រភពបានមើលឃើញទៀតថាការអនុវត្តដាក់ទោសទណ្ឌកន្លងមកលើអ្នកដែលមានងារជាអុកញ៉ានិងប្រជាពលរដ្ឋសាមញ្ញមិនទាន់មានភាពស្មើគ្នានៅឡើយអ្នកប្រព្រឹត្តដែលជាអ្នកមានទ្រព្យហ្នឹងប៉ុន្តែការផ្ដំភាពទោសហ្នឹងហាក់ដូចជាស្រាលឬក៏ពេកខ្លះហ្នឹងគឺអាចបញ្ចប់រឿងត្រឹមតែការដកនៅក្រមងារឬក៏ការសុំទោសអីជាដើមខណៈដែលសកម្មជននយោបាយឬក៏សកម្មជនយុវជននៃជាដើមហ្នឹងគឺពួកគាត់ថត់នៅក្នុងការឃុំខ្លួនបណ្ដោះអាសន្នហើយពេកខ្លះគឺការឃុំខ្លួនហ្នឹងគឺមានរយៈពេលយូរហើយតោណាការអីទៀតសោតហ្នឹងមិនបានគលៀននៅគោលការណ៍សិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ទៀតសោតលោកអុកញ៉ាមករតីដែលជាអ្នកជំនួយខាងកសិកម្មម្នាក់និងជាសមាជិកព្រឹទ្ធសភាមួយរូបមកពីខាងគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាវាជាការល្អមួយដែលមានការរៀបចំឯកសារនានាដើម្បីធានាថាក្រមងារនេះត្រូវបានយកទៅប្រើប្រាស់ត្រឹមត្រូវលោកបញ្ជាក់ថាជាការល្អមួយដែរហើយធ្វើម៉េចឲ្យអុកញ៉ាដឹងមុខងាររបស់ខ្លួនឯងថាអុកញ៉ាត្រូវធ្វើអីខ្លះកាលពីមុនមិនទាន់អុកញ៉ាធម្មតាដល់ពេលអុកញ៉ាត្រូវធ្វើអីខ្លះមិនមែនអុកញ៉ាដើរតែធ្វើបាបប្រជាជនដូចខ្ញុំនិយាយកន្លងមកអញ្ចឹងព្រោះខ្ញុំអុកញ៉ាគេធ្វើម៉េចឲ្យទឹករៀងញញឹមមិនមែនឲ្យរៀងទឹកភ្នែកទេកាលពីឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាដាច់ណាត់មិនឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលមាននីតិហ៊ាននគរបាលនិងកងកម្លាំងអាវុធហត្ថមានងារជាអុកញ៉ាដែលត្រូវជ្រើសរើសយក
គរមងារជាអង្ញាឬយកទុនទីរបស់ខ្លួនបញ្ជារបស់នាយករដ្ឋមន្ត្រីធ្វើឡើងក្រោយមើលឃើញថាបុគ្គលមានគរមងារអង្ញាមួយចំនួនបានយកទុននទីនេះទៅធ្វើការងារខុសច្បាប់កាលពីឆ្នាំ2019មន្ត្រីយោធាជាអង្ញាគឺលោកកុងក្រឹងត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងបទល្មើសព្រៃឈើចំណែកក្នុងឆ្នាំ2019ដដែលក៏មានការចាប់ខ្លួនអង្ញាម្នាក់ទៀតឈ្មោះសឹងសំអុលពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនេះផងដែរចំណែកការពីខែមិថុនាឆ្នាំ2020អង្គភាពប្រឆាំងអំពើពុករលួយ ACU បានចាប់ខ្លួនអង្គញាម្នាក់ទៀតឈ្មោះសងថនក្នុងទំនាស់ដីធ្លីប្រមាណ 5,000 ហិកតានៅស្រុកកោះក្រឡខេត្តបាត់ដំបងគួរបញ្ជាក់ថាมันមានទូរលេខជាក់លាក់អំពីបុគ្គលដែលទទួលបានគោរពងារអង្គញានោះទេតែបើយោងតាមទូរលេខចេញផ្សាយជាសាធារណៈកាលពីកន្លងទៅគឺចាប់ពីឆ្នាំ1994រហូតមកត្រឹមខែកុម្ភៈឆ្នាំ2014កម្ពុជាមានអង្គញាចំនួន704នាក់វិយការពីរាជធានីភ្នំពេញខ្ញុំលោកលីបលីប VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតរឿងរ៉ាវចោទប្រកាន់គ្នាពីការពន្ធពងរំលោភខ្សែសន្ធិវៈនិងលួចឆក់ទូរស័ព្ទរបស់លោកអង្គញាហេងសៀនិងពិធីការនីទូរទស្សន៍មួយរូបបានមកជាប់ជំពាក់ជាមួយកូនប្រសានិងកូនស្រីបង្កើតរបស់លោកហេងសៀតុលាការបាននាំខ្លួនពួកគេមកសាកសួរប៉ុន្តែសម្រេចដោះលែងពួកគេវិញក្រុមសង្គមស៊ីវិលមួយចំនួនបានរិះគន់ចំណាត់ការរបស់តុលាការនៅក្នុងរឿងក្តីក្តាំងនេះលោកហូរៈស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសំណុំរឿងដ៏ចម្រូងចម្រាសរវាងលោកអុកញ៉ាហេងសៀនិងពិធីការនីស្ថានីយ៍ទូរទស្សន៍ My TV នាងមានពេជ្ររីតាត្រូវសមត្ថកិច្ចស្រាវជ្រាវនិងសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងកូនប្រសាររបស់លោកហេងសៀនិងកូនស្រីរបស់លោកផងដែរកូនប្រសាររបស់លោកហេងសៀគឺលោកខនឈុនដារ៉ាអាយុ32ឆ្នាំត្រូវគេស្គាល់ថាជាម្ចាស់ហាងកាហ្វេល្បីឈ្មោះដខួយនិងធូបកាហ្វេនិងជាស្វាមីលោកស្រីតាំងកំហៀងដែលជាកូនស្រីរបស់លោកហេងសៀលោកហេងសៀនិងនាងមានពេជ្ររីតាបានចោទគ្នាទៅវិញទៅមកក្នុងចំនួនមួយដែលបានកើតឡើងកាលពីកន្លងទៅនិងបែកធ្លាយកាលពីសប្តាហ៍មុនបើតាមបណ្ដឹងរបស់នាងមានពេជ្ររីតាចំនួនគឺបានកើតឡើងក្នុងរថយន្តបើកបរដោយលោកហេងសៀហើយចំនួននេះបានក្លាយជាដើមចោមនាំទៅដល់ការចាប់ខ្លួនលោកខុនជុនដារានិងលោកស្រីតាំងកំហៀងដែលប្រាប់តុលាការថាពួកគេបានប្រឌិតវីដេអូឃ្លីបនៃចំនួនរវាងលោកហេងសៀនិងនាងមានពេជ្ររីតាដើម្បីធ្វើជាភ័ស្តុតាងរកការពិតនៅពីក្រោយចំនួននោះតុលាការរាជធានីភ្នំពេញបានសម្រេចដោះលែងលោកខុនជុនដារាក្រោយលោកបានសារភាពរឿងរ៉ាវនេះម្ចាស់ហាងកាហ្វេរូបនោះក៏អះអាងថាលោកមិនបានជួលមនុស្ស2នាក់ដែលមានភិនភាកដូចលោកហេងសៀនិងនាងមានពេជ្ររីតាមកថតរូបអាភាសឬចែករំលែករូបភាពដល់ចម្រងចម្រាស់ដើម្បីបង្ខូចកិត្តិយសនាងមានពេជ្ររីតាដែរគេមិនទាន់ដឹងថាចំនួនរវាងនាងមានពេជ្ររីតានិងលោកហេងសៀគ្រាន់តែជាទំនាស់ដែលផ្ដើមចេញពីស្នេហារវាងអ្នកទាំងពីរឬក៏ជាទំនាស់អ្វីឲ្យប្រកាសនោះទេក្រុមសង្គមស៊ីវិលដែលធ្វើការលើការការពារសិទ្ធិមនុស្សនិងស្ត្រីលើកឡើងនៅការសម្ងាត់ចិត្តចំពោះវិធានការរបស់តុលាការដែលសម្រេចឲ្យលោកខុនជុនដារានិងភរិយារបស់លោកបាននៅក្រៅឃុំបណ្ដោះអាសន្នភ្លាមៗក្រោយការស៊ើបសួរក្នុងសំណុំរឿងដែលដំបូងឡើយមានការចោទប្រកាន់ធ្ងន់ធ្ងរពីភាគីម្ខាងគឺនាងមានពេជ្ររីតាពីបទប៉ុនប៉ងរំលោភសិទ្ធិសន្តិវៈនាយិកាអង្គការក្លាហានកញ្ញាប៊ុនរចនាបានចោទសួរពីទូនាទីរបស់កូនប្រសារបស់លោកហេងសៀក្នុងការបង្កើតវីដេអូឃ្លីបបង្ហាញសកម្មភាពត្រាប់តាមទំនាស់រវាងលោកហេងសៀនិងកញ្ញាពេជ្ររីតាធ្វើជាដំរីតាមរកការពិតកញ្ញានិយាយថាការចាប់ខ្លួននិងដោះលែងជនសង្ស័យភ្លាមៗកំពុងលើកឡើងនៅមន្ទិលនៃភាពមិនលំអៀងក្នុងការដោះស្រាយក្តីក្តាមក្នុងប្រព័ន្ធយុត្តិធម៌កម្ពុជារវាងបុគ្គលអ្នកមានទ្រព្យសម្បត្តិនិងពលរដ្ឋទូទៅជាពិសេសគឺក្រុមសកម្មជនការពារសិទ្ធិមូលដ្ឋានផ្សេងៗដែលសុំនៅក្រៅឃុំតែត្រូវតុលាការបដិសេធអញ្ចឹងកន្លែងនេះខ្ញុំហាក់ដូចជាមើលឃើញថាការអនុវត្តនឹងវាអត់មានស្តង់ដារមួយដែលស្មើគ្នារវាងអ្នកដែលអត់មានអំណាចអត់មានប្រាក់អត់មានតាក់អត់មានពួកហើយនឹងអ្នកដែលមានអធិបតេយ្យចា៎ចំណែកនេះជាការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកស្រីច័ន្ទសុភិបជំរុញឲ្យតុលាការសិក្សាករណីរបស់លោកអុកញ៉ាហេងសៀដែលជាអគ្គនាយកក្រុមហ៊ុននាំចូលនិងដឹកជញ្ជូនគ្រឿងសំណង់ហេងស្រីហុងនិងក្រុមហ៊ុនលូកញ្ចក់ cambodia glass ឲ្យត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ដើម្បីបង្ហាញពីតម្លាភាពដល់សាធារណជនតុលាការត្រូវពិនិត្យពិច
ចាយហើយនឹងបង្ហាញនៅការអនុវត្តនៅគោលការណ៍មួយដែលស្មើភាពចំពោះពលរដ្ឋគ្រប់រូបចាមិនមែនដោយសារតែស្ថានភាពឋានៈនៅក្នុងសង្គមឬក៏ដោយសារបកគរមងារជាអុកញ៉ាអីជាដើមនឹងទទួលបានការយកចិត្តទុកដាក់ផ្សេងអំពីពលរដ្ឋទូទៅអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសង្សានករណាមានប្រសាសន៍ថាតុលាការគួរពិនិត្យលើបញ្ហាសិលធម៌តាក់ទងនឹងការសារភាពរបស់កូនប្រសាលោកហេងសៀអំពីការចែករំលែករូបអាភាសគួរតែមានការដាក់ទោសទណ្ឌដែរដើម្បីកុំឲ្យមានអំពើបែបនឹងចេះតែកើតមានឡើងទៀតហើយវាស្ថាព្រោះនៅរឿងមួយដែលមិនល្អហើយសង្គមគេមានការស្អប់ខ្ពើមទៅនឹងអំពើអសិលធម៌ហើយគ្មានគុណធម៌បែបហ្នឹងណាកាលពីថ្ងៃទី17ខែឧសភាគឺពីថ្ងៃក្រោយការឃាត់ខ្លួននោះលោកខុនឈុនដារ៉ាបានចេញលិខិតបំភ្លឺសារភាពថាលោកមានជាប់ពាក់ព័ន្ធនឹងការចែករំលែករូបភាពមិនសមរម្យពលគឺរូបអាភាសមួយសន្លឹកតែលោកមិនបញ្ជាក់លម្អិតថាជារូបបុគ្គលណាទេនិងមិនដឹងមានប្រភពមកពីទីណាទេបើតាមលិខិតបំភ្លឺនោះលោកខុនឈុនដារ៉ាដែលមានងារជាអុកញ៉ាផងនោះបានលើកឡើងក្នុងនេះដើមថាខ្ញុំពិតជាមានការសោកស្ដាយដោយបានចែករំលែករូបភាពមិនសមរម្យនេះប្រសិនបើរូបភាពនេះអាចបង្កើតឲ្យមានការភាន់ច្រឡំធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់កញ្ញាមានពេជ្ររីតាខ្ញុំសូមអភ័យទោសចំពោះការចែករំលែករូបភាពមិនសមរម្យនេះនិងសន្យាថានឹងមិនឲ្យករណីនេះកើតមានជាថ្មីទៀតឡើយលោកអះអាងថារូបភាពមិនសមរម្យនោះគឺលោកទទួលបានពីគេដែរតាមទូរស័ព្ទនិងចែករំលែកទៅមនុស្ស7នាក់តាមប្រព័ន្ធ WhatsApp និងប្រព័ន្ធ Telegram ងាកមករឿងថតវីដេអូមកធ្វើជាភស្តុតាងនោះអ្នកចំនួនវ័យក្មេងរូបនេះរៀបរាប់ថាការជ្រើសរើសមនុស្ស2នាក់ដែលម្នាក់មានភិនភាកប្រហាក់ប្រហែលនឹងកញ្ញាមានពេជ្ររីតានិងម្នាក់ទៀតមានភិនភាកប្រហាក់ប្រហែលនឹងឪពុកក្មេករបស់លោកនោះគឺគោលបំណងដើម្បីថតជាវីដេអូឃ្លីបធ្វើត្រាប់តាមអង្គហេតុដែលបានកើតឡើងក្នុងរថយន្តនេះប៉ុណ្ណោះប៉ុន្តែខ្ញុំសូមបញ្ជាក់ថាការជ្រើសរើសមនុស្សទាំង2នាក់នេះពុំមែនដើម្បីផលិតវីដេអូអះអាភាសនោះទេក្រោយចេញលិខិតបំភ្លឺរបស់លោកខុនឈុនដារ៉ាអាយិកាអមស្លាដំបងរាជធានីភ្នំពេញបានចេញសេចក្តីថ្លែងការណ៍បកស្រាយនៅអ្វីដែលជាការសារភាពរបស់លោកខុនឈុនដារ៉ានិងភរិយាលោកគឺលោកស្រីតាំងកំហៀងអាយិកាអមស្លាដំបងរាជធានីភ្នំពេញផ្ដល់ការបញ្យលថាអាញាធរពាក់ព័ន្ធរកមិនឃើញភស្តុតាងណាមួយអំពីការផលិតជាវីដេអូឃ្លីបអះអាភាសឬរូបភាពអះអាភាសដែលត្រូវបានចែកចាយក្នុងបណ្ដាញសង្គមឡើយក្នុងការបិទបញ្ចប់សេចក្តីថ្លែងការណ៍របស់ខ្លួនអាយិការាជធានីភ្នំពេញលើកឡើងថាខ្លួនបានទទួលពិនិត្យយ៉ាងម៉ត់ចត់នៅលទ្ធភាពនៃការស៊ើបអង្កេតករណីខាងលើនេះនិងបានសម្រេចដោះលែងឈ្មោះខុនឈុនដារ៉ានិងឈ្មោះតាំងកំហៀងនិងសម្រេចបន្តការស៊ើបអង្កេតស្រាវជ្រាវប្រភពនៃការផលិតរូបអះអាភាស VOA មិនទាន់អាចសុំការអធិប្បាយពីលោកប្លង់សុផលអ្នកនាំពាក្យតំណាងអាយកាអមសាលាដំបូងរាជធានីភ្នំពេញបានទេនៅថ្ងៃអង្គារនេះ VOA ក៏មិនទាន់អាចតាក់ទងសុំការអធិប្បាយពីភាគីពាក់ព័ន្ធក្នុងចំនួននេះបានដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហូលរស្មី VOA កាលពីខែមីនាកប៉ាល់ដឹកទំនិញដ៏ធំមួយរបស់ពិភពលោកបានជាប់គាំងនៅក្នុងព្រែកជីកស៊ូអាសក្នុងប្រទេសអេស៊ីបដែលធ្វើឲ្យមានការជាប់គាំងពាណិជ្ជកម្មនិងធ្វើឲ្យតម្លៃប្រេងកើនឡើងនៅកន្លែងបណ្ដុះបណ្ដាលមួយក្នុងប្រទេសបារាំងអ្នកបើកកប៉ាល់កំពុងសិក្សាពីរបៀបបញ្ជាស្ថានភាពដ៏អាក្រក់នេះលោកអារ៉ាស់អារ៉ាបាសាឌីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយនាងខ្ញុំស្រីលក្ខិណាជួនសេចក្តីប្រែសម្រួលដូចតទៅសិក្ខាកាមកំពុងវឹកហាត់បើកកប៉ាល់នៅលើផ្លូវទឹកសបនិមិត្តមួយនៅជើងភ្នំ Franks Alf ដែលគេរៀបចំឲ្យដូចទៅនឹងប្រជិកស៊ូអេសនាយកគ្រប់គ្រងមជ្ឈមណ្ឌលបណ្ដុះបណ្ដាល Port Revel ថាការរៀបចំនេះគឺជាការធ្វើតេស្តជំនាញរបស់អ្នកបើកកប៉ាល់Avant l'agrandissement de 2015, ការធ្វើបែបនេះគឺដើម្បីដាក់សិក្ខាកាមឲ្យស្ថិតក្នុងស្ថានភាពជាក់ស្ដែងនៅទីនេះយើងឲ្យពួកគេធ្វើការនៅក្នុងស្ថានភាពធម្មតាស្ថានភាពអសន្នដែលពួកគេបាត់បង់មធ្យោបាយបច្ចេកទេសឬពួកគេត្រូវដោះស្រាយបញ្ហាដែលស្មុគស្មាញបំផុតយ៉ាងច្រើនដែលយើងអាចធ្វើតេស្តពួកគេពួកគេរៀនពីរបៀបបើកកប៉ាល់នៅក្នុងប្រជិកស៊ូអេសពេលមានអាកាសធាតុអាក្រក់និងពេលបាត់បង់ម្ចាស់ការឬខូចម៉ាស៊ីនលោកមេយ៊ើថានៅបារាំងមិនមានខ្ជុះខ្សាច់ប៉ុន្តែមានខ្យល់ខ្លាំងដែលអាចបក់កប៉ាល់បានថ្មីៗនេះកប៉ាល់ដឹកទំនិញដ៏ធំមួយរបស់ពិភពលោកឈ្មោះថា Ever Given បានជាប់គាំងនៅក្នុងប្រជិកស៊ូអេសអស់6ថ្ងៃលោកមេយ៊ើថាប្រជិកមានលក្ខណៈដូចគ្នាមួយវាមានផ្លូវទឹកតូចដែលពិបាកនឹងបើកគេមិនទាន់ដឹងច្បាស់ថាមានអ្វីកើតឡើងនៅប្រជិកស៊ូអេសនោះទេប៉ុន្តែសាលា Port Revel មានបំណងបង្ការកុំឲ្យវាកើតឡើង Après chaque accident,
dans ce domaine là comme dans d'autres on voit oui des nouveaux clients បន្ទាប់ពីមានហេតុការណ៍នីមួយនីមួយយើងឃើញមានអតិថិជនថ្មីមករកយើងដោយសារពួកគេជឿលើអត្ថប្រយោជន៍នៃការបង្វឹករបស់យើងដោយសារការវឹកហាត់នៅ Port Revel មិនអាចប្រៀបនឹងតម្លៃខាតបង់ពីការជាប់គាំងកប៉ាល់ក្នុងមួយថ្ងៃនោះទេមានពាណិជ្ជកម្មសកលប្រមាណ 12% ចរាចរណ៍កាត់តាមព្រែកជីកស៊ូអេសក្នុងមួយថ្ងៃមួយថ្ងៃការជាប់គាំងកប៉ាល់ Ever Given បានប៉ះពាល់ដល់ពាណិជ្ជកម្មក្នុងទឹកប្រាក់ប្រមាណ 9,600 លានដុល្លារក្នុងមួយថ្ងៃលោក Mayer ថាក្រុមហ៊ុនកប៉ាល់ធំធំគួរពិចារណាលើវគ្គអនុវត្តជំនាញនេះសម្រាប់បុគ្គលិករបស់ពួកគេពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA The Voice of Americaប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានសន្យាថានឹងផ្តោតទៅលើបញ្ហាសិទ្ធិមនុស្សនៅក្នុងគោលនយោបាយការបរទេសសហរដ្ឋអាមេរិកមានដឹកនាំសិទ្ធិមនុស្សនានាស្វាគមន៍ចំពោះសេចក្តីថ្លែងការណ៍នានារបស់រដ្ឋបាលអាមេរិកថ្មីប៉ុន្តែថាការអនុវត្តត្រូវកើតមានឡើងបន្ទាប់ពីការថ្លែងនេះអ្នកស្រីស៊ីនដេសេនអ្នកឆ្លើយឆ្លងព័ត៌មានឲ្យ VOA រាយការណ៍អំពីរឿងនេះហើយលោកជ្រីវណ្ណរិទ្ធជូនសេចក្តីប្រែសម្រួលដូចតទៅការបង្ក្រាបដ៏ឃោរឃៅលើក្រុមអ្នកតវ៉ាប្រឆាំងដោយសន្តិវិធីនៅក្នុងប្រទេសមីយ៉ាន់ម៉ារុស្ស៊ីនិងប្រទេសផ្សេងទៀតជាការសាកល្បងមើលការសន្យារបស់រដ្ឋបាលលោក Biden ដែលថានឹងផ្តោតលើបញ្ហាសិទ្ធិមនុស្សក្នុងគោលនយោបាយការបរទេសរបស់ខ្លួនរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បញ្ជាក់ថា President Biden is committed to puttingHuman rights back at the center. លោកប្រធានាធិបតី Biden តាំងចិត្តផ្តោតលើបញ្ហាសិទ្ធិមនុស្សក្នុងគោលនយោបាយការបរទេសអាមេរិកហើយខ្ញុំនិងក្រសួងការបរទេសនឹងអនុវត្តនៅការបដិញ្ញានេះយ៉ាងម៉ត់ចត់អ្នកជំនាញសិទ្ធិមនុស្សខ្លះថាលោក Biden និងលោក Blinken បានយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សខុសពីរដ្ឋបាលលោក Trump អ្នកស្រី Joe Ann Lynn មន្ត្រីអង្គការសិទ្ធិមនុស្ស Amnesty International ក្នុងសហរដ្ឋអាមេរិកថ្លែងថា The Biden administration has made this unequivocally clearរដ្ឋបាលលោក Biden បានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលចិនធ្វើបាបជនជាតិអ៊ុយហ្គើយ៉ាងខ្លាំងហើយរដ្ឋាភិបាលអាមេរិកនឹងមិននៅស្ងៀមនោះទេខុសពីរដ្ឋបាលមុនខ្លាំងណាស់ខ្ញុំគិតថារដ្ឋបាលអាមេរិកមុនមិនបានយកចិត្តទុកដាក់គ្រប់គ្រាន់លើការរំលោភសិទ្ធិមនុស្សមិនថានៅតំបន់ស៊ីនជៀងឬក្រុងហុងកុងនោះទេអ្នកជំនាញឯទៀតក៏សម្គាល់ការផ្ដោតលើបញ្ហាសិទ្ធិមនុស្សនៅជុំវិញពិភពលោកអ្នកស្រី Sarah Holwinski នៃអង្គការសិទ្ធិមនុស្ស Human Rights Watch ថ្លែងថា We saw sanctions on the International Criminal Court lifted យើងបានឃើញការដកទណ្ឌកម្មលើតុលាការព្រហ្មទណ្ឌអន្តរជាតិការដកច្បាប់ហាមឃាត់សិទ្ធិស្ត្រីជាសកលយើងបានឃើញការគាំទ្រសិទ្ធិក្រុមជន LGBT ជុំវិញពិភពលោកនិងការគាំទ្រសង្គមស៊ីវិលហើយមានការលើកឡើងអំពីបញ្ហាសិទ្ធិមនុស្សជាញឹកញាប់ជាពិសេសដោយលោករដ្ឋមន្ត្រីការបរទេស Blinken ប៉ុន្តែអ្នកស្រី Holwinski និងអ្នកជំនាញអាទិត្យថាត្រូវមានការកែលម្អនៅម្ចាំបូព៌ា There have also been some missteps. So things that are មានការខុសឆ្គងខ្លះក្នុងករណីខ្លះសេចក្តីថ្លែងការណ៍មិនគ្រប់គ្រាន់ទេដូចជារឿងលូអាវុធទៅឲ្យប្រទេសអេមីរ៉ាតអារ៉ាប់រួមនិងអេស៊ីបជាដើមដែលល្បីខាងរំលោភសិទ្ធិមនុស្សនៅមានរឿងច្រើនទៀតដែលត្រូវធ្វើអ្នកជំនាញថាការប្រជុំចាស់ស្ដែងរបស់រដ្ឋបាលលោក Biden គឺធ្វើយ៉ាងណាឲ្យប្រទេសខ្លះដូចជារុស្ស៊ីនិងចិនជាដើមទទួលខុសត្រូវលើសំណុំរឿងរំលោភសិទ្ធិមនុស្សលោក Brian Catullis នៃមជ្ឈមណ្ឌល American Progress លើកឡើងថាការដែលលោករដ្ឋមន្ត្រីការបរទេស Blinken ហៅរឿងជនជាតិ Uyghur នៅចិនថាជាអំពើបល្ល័ង្កពូជសាសន៍ជារឿងមួយប៉ុន្តែការព្យាយាមធ្វើឲ្យចិនទទួលខុសត្រូវក្នុងពេលដែលខ្លួនកំពុងស្វែងរកកិច្ចសហប្រតិបត្តិការរបស់ចិនលើបញ្ហាប្រែប្រួលអាកាសធាតុការរីត្បាតជំងឺ COVID-19 និងបញ្ហាឯទៀតជារឿងមួយផ្សេងពេលដែលចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 កាន់តែកើនឡើងក្នុងប្រទេសឥណ្ឌាអ្នកជំនាញសិទ្ធិមនុស្សថាការផ្តល់ជំនួយសង្គ្រោះដែលចាំបាច់ជាបញ្ហាសិទ្ធិមនុស្សសំខាន់មួយថ្មីៗនេះសហរដ្ឋអាមេរិកបានលើកឡើងកម្មសិទ្ធិបញ្ញាដើម្បីជួយដល់ការផលិតវ៉ាក់សាំងឲ្យបានឆាប់រហ័សដើម្បីសង្គ្រោះជីវិតមនុស្សពីរដ្ឋធានី Washington ខ្ញុំជ្រីវណ្ណរិទ្ធ VOA កម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី
តាមលោកវិទ្យុ25ម៉ែត្រត្រូវនឹងកម្រិត11695និង1575 kHz សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តីThis program has come to you from the Voice of America, Washington.